នៃការព្យាបាលចូលក្នុងជីវិតខ្ញុំសូមត្រង់សូមអាត្រង់ទាំងជំងឺដោយព្រះចេស្តាទ្រង់ព្យាបាល យើងជឿថាឈាមត្រង់សំអានអំពើបាបយើងហើយយើងជឿថាត្រង់មានព្រះចេស្តាប្រលួងសូមមានបន្ទូលហើយសូមទ្រង់ជាបាលជុំមេខ្ញុំព្រោះទ្រង់ជាព្រះដែលជាបាលខ្ញុំព្រះអង្គម្ចាស់អើយទ្រង់គឺជាព្រះដែលមានអំណាចវិចេស្តាលើសគ្រប់ការទាំងអស់សូមទ្រង់ជួយប៉ះពាល់ដល់បងប្អូនណាដែលគាត់មានជំងឺរោគាទាំងពេលនេះក្តីមិនថាយូរណាស់ណាក្តីឬពេលនេះក្តីសូមព្រះអង្គជួយពលគាត់នឹងបានជាសះស្បើយពីជំងឺទាំងនោះផងដែរ ព្រះអើយសូមឲ្យព្រះចេស្តានៃការព្យាបាលចូលក្នុងជីវិតខ្ញុំសូមត្រង់សូមអាត្រមទាំងជំងឺ ដោយព្រះចេស្តាទ្រង់ជាបាលព្រះអើយសូមឲ្យព្រះចេស្តានៃការព្យាបាលចូលក្នុងជីវិតខ្ញុំសូមត្រង់សូមអាត្រមទាំងជំងឺ ដោយព្រះចេស្តាទ្រង់ជាបាលយើងជឿថាឈាមទ្រង់សំអានអំពើបាបយើងហើយយើងជឿថាទ្រង់មានព្រះចេស្តាប្រលួងសូមមានបន្ទូលហើយសូមទ្រង់ជាបាលជុំមេខ្ញុំ ព្រោះទ្រង់ជាព្រះដែលជាបាលខ្ញុំសូមការព្យាបាលទ្រង់ហូរចុះមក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 អាហាអាមេអាហាអាមេ សូមព្រះអង្គទ្រង់លោកព្រះអង្គទើបតែមានអំណាចវិចេស្តារបស់ព្រះអង្គជួយព្យាបាលដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នាដែលកំពុងមានជំងឺទាំងប៉ុន្មាននៅក្នុងខ្លួនសូមព្រះអង្គជួយដកហូតនិងជួយព្យាបាលពួកគាត់ឲ្យបានជាសះស្បើយផងចាស់ព្រះអង្គ។